សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលើកនេះសួរវីសានិងថូមីដើរលេងលក្ខណៈគ្រួសារក្រោយទំលាយពីទំនាក់ទំនងស្នេហាជាសាធារណៈខែស្ទឹងត្រែងប្រិយមិត្តជាច្រើនប្រកាសជាបានដឹងហើយថាតារាចម្រៀងប្រចាំផលិតកម្មហងមេកញ្ញាសុវិសាបានធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពេលដែលនាងបានដាច់ចិត្តទម្លាយទំនាក់ទំនងស្នេហាអស់រយៈពេលជាង4ឆ្នាំជាមួយនឹងតារាសម្ដែងលោកថូមីដំណឹងមួយនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើនរំភើបនៅក្នុងចិត្តជាខ្លាំងព្រោះមិននឹកស្មានថាស្ងាត់ស្ងាត់ស្រាប់តែពួកគេបានបង្ហាញពីជីវិតស្នេហារវាងគ្នាយ៉ាងដូចនោះមិនត្រឹមតែប៉ុណ្ណោះក្រោយទំលាយរឿងមួយនេះនាងនិងគូស្នេហ៍ក៏ចាប់ផ្ដើមបង្ហាញភាពផ្អែមល្ហែមនឹងគ្នាជានិច្ចនៅលើបណ្ដាញសង្គមតែអ្វីដែលកាន់តែពិសេសនោះគឺការពិពេថ្មីថ្មីនេះតារាស្រីរូបនេះនិងលោកថូមីបានដឹកដៃគ្នាដល់លេងកំសាន្តនៅតាមខេត្តជាមួយនឹងក្រុមគ្រួសារជាលើកដំបូងក្រោយសកម្មភាពយ៉ាងមានសុភមង្គលនិងពោពេញដោយភាពរីករាយបំផុតក្រោយពីបានឃើញសកម្មភាពបែបនេះបណ្ដាអ្នកគាំទ្រជាច្រើនពិតជារំភើបនៅក្នុងចិត្តព្រោះបានឃើញពួកគេបង្ហាញភាពស្និទ្ធស្នាលនឹងគ្នាកាន់តែខ្លាំងឡើងមិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្រក៏រង់ចាំនៅដំណឹងល្អរបស់អ្នកទាំងពីរក្នុងពេលឆាប់នេះផងដែរចាគឺពិតជាស្វីតមែនទែនកញ្ញាសុវិសានិងលោកថូមីក្រោយពីពួកគាត់ទាំងពីរនាក់បានទម្លាយទំនាក់ទំនងស្នេហាជាសាធារណៈកាលពីពេលថ្មីៗនេះពេលនេះដែរអ្នកទាំងពីរក៏បានដើរលេងជាលក្ខណៈក្រុមគ្រួសារតែម្ដងគឺនៅក្នុងខេត្តស្ទឹងត្រែងនឹងនៅមានរូបភាពស្វីតស្វីតជាច្រើនដែលពួកគាត់បានថតជាមួយគ្នាយ៉ាងគួរឲ្យស្រឡាញ់មែនទែនយើងដឹងហើយថាកាលពីពេលកន្លងមកគឺពួកគាត់ទាំងពីរនាក់បានព្យាយាមលាក់បាំងនៅទំនាក់ទំនងស្នេហាដែលពួកគាត់បានត្រឹមតែឆ្លើយថាគឺជាទំនាក់ទំនងមួយជាមិត្តភក្តិនឹងគ្នាតែប៉ុណ្ណោះទើបឈានមកដល់ចុងឆ្នាំ2018នេះពួកគាត់បានហ៊ានទម្លាយរឿងពិតនៅក្នុងចិត្តបង្ហាញដល់សាធារណជនឲ្យបានដឹងចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា